ជំរាបសួរប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសូមណែនាំនៅរថយន្តមួយគ្រឿងសម្រាប់បងប្អូនដែលកំពុងត្រូវការរថយន្តយកទៅប្រើប្រាស់លក្ខណៈក្រុមគ្រួសារចំពោះឡានមួយគ្រឿងនេះបងប្អូនអាចមើលម៉ាកហើយនិងតម្លៃនៅផ្នែកខាងឆ្វេងជំហៀងខាងក្រោមចំពោះលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងវិញបងប្អូនអាចរកឃើញនៅនឹងចំណងជើងនៃវីដេអូនេះផងដែរ ចំពោះករណីដែលបងប្អូនរកលេខទូរស័ព្ទមិនឃើញនោះបានន័យថាឡានត្រូវបានលក់បាត់ហើយជាបន្តទៅទៀតនេះសូមបងប្អូនទស្សនានៅរូបភាពដែលខ្ញុំបានដាក់តែនៅក្នុងវីដេអូនេះពីដើមដល់ចប់ដោយតទៅហើយជាចុងក្រោយសូមបងប្អូនជួយចុច Subscribe Like ឬ Comment ពាក្យផ្សេងៗដែលបងប្អូនចង់ Comment សូមបងប្អូនរីករាយទស្សនាដោយតទៅសូមអរគុណ